រឿងសេដ្ឋី3នាក់នៅទិសទាំង3មាននិទានមួយដំណាលថានៅក្នុងស្រុកមួយមានសេដ្ឋី3នាក់សេដ្ឋី1នៅទិសខាងកើតសេដ្ឋី1នៅកណ្ដាលសេដ្ឋី1ទៀតនៅទិសខាងលិចសេដ្ឋីនៅកណ្ដាលមានកូនក្រមុំមួយរូបឆោមល្អល្អះសេដ្ឋីនៅទិសខាងលិចចាត់ចែងបណ្ណាការឲ្យមនុស្សទៅដណ្ដឹងកូនក្រមុំសេដ្ឋីនោះជួនជាថ្ងៃដែលទៅដណ្ដឹងនោះសេដ្ឋីជាឪពុកមិននៅតែម្ដាយម្ដាយក៏ស្រុះស្រួលឲ្យកូនទៅសេដ្ឋីនៅទិសខាងលិចក្រោយមកសេដ្ឋីនៅទិសខាងកើតចាត់ចែងបណ្ណាការឲ្យមនុស្សទៅដណ្ដឹងកូនក្រមុំសេដ្ឋីនោះដែរតែជួនជាថ្ងៃនោះនៅតែឪពុកម្ដាយទៅកាន់ទីតីឪពុកក៏យល់ព្រមឲ្យកូនទៅសេដ្ឋីនៅទិសខាងកើតប្រពន្ធមិនដឹងជាប្ដីលើកកូនក្រមុំឲ្យទៅសេដ្ឋីនៅទិសខាងកើតទេលុះដណ្ដឹងស្រេចហើយក៏កំណត់ថ្ងៃរៀបមង្គលការជាមួយគ្នាហើយសេដ្ឋីទាំងពីរនាក់ចាត់ឲ្យអ្នកផ្លូវចៅមហារៀបគ្រឿងបណ្ណាការមានក្រយាសំពះសពគ្រប់នាំទៅជូនឪពុកក្មេកម្ដាយក្មេកស្រាប់តែជួបប្រទះគ្នានៅផ្ទះឪពុកក្មេកម្ដាយក្មេកហើយក៏ដណ្ដើមគ្នាថាស្រីនេះជាប្រពន្ធអញម្ដាយលើកឲ្យអញសេដ្ឋីមួយទៀតថាស្រីនេះជាប្រពន្ធអញឪពុកអញលើកឲ្យអញសេដ្ឋីទាំងពីរនាក់ដណ្ដើមគ្នាដូច្នោះហើយក៏នាំគ្នាទៅប្តឹងចៅក្រមសូមឲ្យកាត់សេចក្តីនេះតើត្រូវបានទៅខាងណាចៅក្រមអាកាត់សេចក្តីនោះពុំបានទើបសេដ្ឋីទាំងពីរនាក់នាំគ្នាឡើងទៅក្រាបបង្គំទូលព្រះមហាក្សត្រព្រះមហាក្សត្រព្រះអង្គមានប្រាប់បន្ទូលថាណែសេដ្ឋីមានហេតុដំណើរអ្វីបានជាប្រស្ដែងនាំគ្នាមកប្តឹងយើងសេដ្ឋីនៅទិសខាងកើតក្រាបបង្គំទូលថាខ្ញុំព្រះបាទអង្គម្ចាស់បានឲ្យគេទៅដណ្ដឹងកូនក្រមុំសេដ្ឋីនេះដល់ម្ដាយឪពុកតែពេលនោះពុំជួបនឹងម្ដាយឃើញតែឪពុកឪពុកក៏ព្រមឲ្យកូនមកខ្ញុំព្រះបាទអង្គម្ចាស់ដាច់ស្រឡះហើយខ្ញុំព្រះបាទអង្គម្ចាស់រៀបគ្រឿងបណ្ដាការក្រយាសំពះនាំចូលទៅប្រទេសគ្នានៅមុខផ្ទះម្ដាយឪពុកនោះទើបដណ្ដើមគ្នាកើតជាក្ដីហើយនាំគ្នាមកក្រាបបង្គំទូលសូមទ្រង់ជ្រាបក្រំលោកធូលីព្រះបាទព្រះអង្គទ្រង់ដណ្ដឹងទៅសេដ្ឋីមួយនៅទិសខាងលិចសេដ្ឋីនៅទិសខាងលិចក៏ក្រាបបង្គំទូលថាខ្ញុំព្រះបាទអង្គម្ចាស់ឲ្យគេទៅដណ្ដឹងកូនក្រមុំសេដ្ឋីនេះដល់ម្ដាយឪពុកតែជួនជាពុំឃើញឪពុកឃើញតែម្ដាយម្ដាយលើកកូនក្រមុំឲ្យខ្ញុំព្រះបាទអង្គម្ចាស់ជាជ្រះស្រឡះហើយទើបខ្ញុំព្រះបាទអង្គម្ចាស់រៀបរណ្ដាប់ទៅធ្វើមង្គលការស្រាប់តែប្រទះគ្នានៅមុខផ្ទះម្ដាយឪពុកក៏ដណ្ដើមកើតជាក្ដីឡើងនាំមកក្រាបបង្គំទូលសូមទ្រង់ជ្រាបក្រំលោកធូលីព្រះបាទព្រះមហាក្សត្រទ្រង់ព្រះចិន្តាពិចារណាថាគូឲ្យសេដ្ឋីដែលម្ដាយលើប្រគល់ឲ្យត្បិតម្ដាយបានបីបំធ្នោមដោយសេចក្តីនឿយហត់ជាងឪពុកទើបទ្រង់ព្រះវិនិច្ឆ័យថាត្រូវឲ្យកូនក្រមុំ
ទៅជាប្រពន្ធសិទ្ធិនៅទិសខាងលិចឯសិទ្ធិខាងកើតដែលឪពុកលើកឲ្យនោះមិនត្រូវបានទេព្រោះកូនស្រីឪពុកមិនសូវបានថែទាំដូចម្ដាយហើយព្រះអង្គទ្រង់ផ្សះផ្សាឲ្យសិទ្ធិទាំងពីរនោះចងមេត្រីនឹងគ្នារៀងទៅសិទ្ធិទាំងពីរនាក់ក៏ក្រាបបង្គំលាទៅកាន់លំនៅខ្លួនហង